ទស្សនិកជនជាទីមេត្រីសម្ដេចតេជោបញ្ជាក់ថាថ្ងៃទី22ខែសីហាឆ្នាំ2023ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនឹងក្លាយជានាយករដ្ឋមន្ត្រីថ្មីប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោសែននាយករដ្ឋមន្ត្រីនៅរុស្ស៊ីលថ្ងៃពុធទី26ខែកក្កដាឆ្នាំ2023នេះបានប្រកាសថាសម្ដេចនឹងមិនបន្តតំណែងជានាយករដ្ឋមន្ត្រីក្នុងអាណត្តិថ្មីនេះទៀតទេប៉ុន្តែសម្ដេចនឹងធ្វើជាប្រធានព្រឹទ្ធសភាជំនួសសម្ដេចវិបុលសេនាភក្តីសាយឈុំដែលនឹងលាឈប់នៅពេលខាងមុខនៅក្នុងវីដេអូឡាយផ្ទាល់នៃសេចក្តីថ្លែងការណ៍របស់សម្ដេចតេជោហ៊ុនសែនបានបញ្ជាក់យ៉ាងច្បាស់ច្បាស់អំពីតំណែងនាយករដ្ឋមន្ត្រីថ្មីសម្រាប់អាណត្តិនីតិកាលទី7នេះដោយឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនឹងក្លាយជានាយករដ្ឋមន្ត្រីថ្មីនៅថ្ងៃទី22ខែសីហាឆ្នាំ2023ក្រោយពីព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងនាយករដ្ឋមន្ត្រីថ្មីនាថ្ងៃទី7ខែសីហាខាងមុខនេះផងដែរបន្ថែមលើនេះសម្ដេចតេជោបានគូបញ្ជាក់ពីមូលហេតុដែលសម្ដេចប្រញាប់ប្រញាល់លាឈប់ពីតំណែងជានាយករដ្ឋមន្ត្រីនេះគឺជាការរៀបចំទុកជាមុនសម្រាប់ការរក្សាបាននូវស្ថិរភាពរយៈពេលវែងដែលជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍប្រទេសជាតិឲ្យមាននិរន្តរភាពការចូលកាន់តំណែងរបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីថ្មីគឺធ្វើឡើងស្របតាមច្បាប់ដោយមិនមានការរំលងនីតិវិធីនោះឡើយហើយក្រោយពេលសម្ដេចលាឈប់ពីរាជរដ្ឋាភិបាលសម្ដេចក៏នឹងត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រផងដែរជាមួយគ្នានោះសម្ដេចតេជោនាយករដ្ឋមន្ត្រីចាំផ្ទះក្នុងពេលបច្ចុប្បន្នក៏បានបញ្ជាក់បន្ថែមផងដែរថាសម្ដេចនឹងមិនជ្រៀតជ្រែកកិច្ចការរបស់នាយករដ្ឋមន្ត្រីថ្មីនោះឡើយខណៈដែលតំណែងនាយករដ្ឋមន្ត្រីថ្មីរបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនៅសល់រយៈពេលប្រមាណជាង3សប្តាហ៍ទៀតតែប៉ុណ្ណោះហើយការប្រកាសមិនបន្តតំណែងជានាយករដ្ឋមន្ត្រីបន្តទៀតនៅពេលនេះគឺជាការលះបង់ដ៏ធំរបស់សម្ដេចចំពោះជាតិនិងដើម្បីធានាសេចក្តីសុខសាន្តរបស់ជាតិផងដែរដែលសកម្មភាពនេះគឺជាការអនុវត្តតាមព្រះរាជគំរូរបស់ព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះបរមរតនកោដ្ឋកាលដែលព្រះអង្គនៅមានព្រះជន្មព្រះអង្គបានផ្ទេរព្រះរាជបល្ល័ង្កតាមរយៈឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រជ្រើសរើសអង្គព្រះមហាក្សត្របច្ចុប្បន្នយាងឡើងគ្រងព្រះបរមសារីរាជសម្បត្តិជំនួសព្រះបិតាហើយឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតក៏ត្រូវបានសមាជិកសមាជិកាគណៈកម្មាធិការកណ្ដាលបោះឆ្នោតគាំទ្រជាបេក្ខភាពនាយករដ្ឋមន្ត្រីនាពេលអនាគតរបស់គណៈបកស្របទៅតាមច្បាប់របស់គណៈបកផងដែរ។